ដល់ហើយបងប្អូនអើយនេះសាហាវមែនតែនបងប្អូនណាកន្លែងនេះគឺគេមានឃើញធ្លាប់ឃើញព្រាយឃើញអីអង្គុយនៅពីលើសំយងជើងអញ្ចឹងបងប្អូនណានឹងឲ្យសាលារៀនមួយនេះគឺមិនបានទេញាក់សាច់តែម្ដងបងបាទញាក់សាច់ជំរាបសួរបងប្អូនជាទីគោរពនិងជាទីមេត្រីវត្តត្រឡប់ផ្សារជាថ្មីមកជាហើយជាមួយខ្ញុំបាទរឿងពិតសុខខ្មែរនិងរឿងពិតភូមិខ្មែរអូខេនៅថ្ងៃនេះយើងធ្វើការបាទជួបគ្នាផ្សារជាថ្មីជាមួយនឹងវីដេអូញាក់សាច់នៅសាលារៀនដែលគេបោះបង់ចោលពេលថាគឺជាអាគារដែលគេបោះបង់ចោលបងប្អូនអញ្ចឹងថ្ងៃនេះយើងនឹងប្រិតយករូបភាពអាគារនឹងជូនបងប្អូនតែម្ដងបាទ Let's go ទាំងអស់គ្នាអានេះអាចជាពីប្រវត្តិនៅទីនេះបាទអានេះឥឡូវប្រវត្តិនេះទីនេះគឺនៅសាលាទីនេះមានធៀបចាស់ចាស់ត្រុតត្រោមហើយបាទឃើញថាគេຕົកចោលមួយយ៉ាហើយអត់មានណាគេមករៀនទៀតទេបាទអត់មានណាគេមករៀនទៀតទេបាទឥឡូវអេដមីនសុំកាន់ដងកាមេរ៉ាតែម្ដងតោះនេះគឺបាទធៀបនៅសាលាចាស់យើងនេះគឺជាទិដ្ឋភាពនៅសាលាចាស់ដែលពីមុនហ្នឹងគេបានមករៀននៅទីនេះមិនថាថ្នាក់វិទ្យាល័យឬក៏បាក់ធំនោះទេប៉ុន្តែឥឡូវគេបានផ្លាស់ប្ដូរទៅនៅអាគារថ្មីបាទដោយជាអំណោយរបស់សម្ដេចផ្ទាល់បាទធ្វើឲ្យសាលានៅទីនេះគឺបានຕົកចោលគឺក៏បោះបង់ចោលបាទយ៉ាងតិចប្រហែលឆ្នាំហើយអេដមីនយូរដែរតែជាបាទជា3 4ឆ្នាំហើយណាអញ្ចឹងហ្នឹងហើយអញ្ចឹងយើងអាចចូលទៅមើលបានផ្ទាល់ទេជូនបាទបាទចូលមើលផ្ទាល់តែម្ដងបងប្អូននេះជាសំរាមអញ្ចឹងមុខសាលានេះគេលេងដាក់អីហើយគេដាក់តែសំរាមទេឥឡូវនេះបាទយើងទៅមើលទិដ្ឋភាពទាំងអស់គ្នាណាអូបងប្អូនអើយនេះបាទញាក់សាច់បងប្អូនណានេះគឺជាអាគារដែលគេបោះបង់ចោលប៉ុន្តែមើលទៅមានភាពស្រស់ស្អាតបងប្អូនណាដែលស្រស់ស្អាតធម្មតាបាទមានតុកមានអីដែលគេបោះបង់ចោលចឹងទៅឃើញថាអាគារនេះគឺតាំងពីជំនាន់ខ្ញុំនៅរៀនអូតាំងពីជំនាន់អេដមីននៅរៀនណាបងប្អូនអើយនេះបាទខ្ទេចខ្ទីអស់ហើយបងប្អូនណាគេបោះបង់ចោលចឹងវាខ្ទេចខ្ទីអស់ហើយអូការជំនាន់អេដមីនរៀនដល់ថ្នាក់ទី7ណាថ្នាក់ទី7ដល់បាទទៅរៀនអាចជាបណ្ដោះមកអូអូបងអេដមីនណានេះដូចជាអូគេសត្វអាចកោណាបាទសត្វអាចកោអូហេតុម៉េចក៏គេយកកោមកចងមកទីនេះកោវាមិនហើយខ្លួនវាអូញាក់សាច់កោមកនៅខ្លួនឯងណាយើងគិតថាមានក្លិនអាក្រក់មែនទេបងប្អូនបាទហ៊ឹមក្លិនអាក្រក់ណាបាទវារៀងមានក្លិនស្អុយបាទបាទអូគេមានគូរុកគូអីជិះចុះចឹងហ្នឹងបងប្អូនបាទតែអ្វីដែលគួរឲ្យខ្លាចនោះគឺនៅទីនេះពេលយប់ណាបងប្អូនណាមិនហ៊ានអ្នកណាហ៊ានមកទេបាទបាទអញ្ចឹងយើងឃើញថាមានគំនូអាហភាសមួយចំនួនដែរយើងមិនគួរតែបង្ហាញបងប្អូនទេណាបាទអេដមីនមើលប្រយ័ត្នផងកុំឲ្យជាប់រូបគំនូដោយមិនសមរម្យណាហើយនេះបងប្អូនឯងក្រោយនេះគឺយើងមានស្រះទឹកមួយបាទយើងដូចថាមានស្រះទឹកមួយបងប្អូនណាហើយនេះគឺបោះបង់ចោលបងប្អូនអើយហើយសាលានេះបើយើងនិយាយវិញជួយបរិញ្ញាបត្រមនុស្សបានច្រើនណាបាទជួយបរិញ្ញាបត្រសិស្សយើងចំនួនមុននោះបានច្រើនណាស់តែថាមកតាមនេះឥឡូវគឺ79ហើយអូនេះខ្ញុំមើលទៅគេចង់សម្រាប់ធ្វើអីអត់មាននេះអត់យល់ទេនេះអូអានឹងនឹងគេចង់ធ្វើអីដែរហើយជាអាចចង់គោមែនទេអូអ្វីដែលសំខាន់នោះនៅក្នុងវីដេអូនេះយើងចង់បង្ហាញថាសាលានេះគេបោះបង់ចោលយូរហើយណាបងប្អូនណាបោះបង់ចោលយូរហើយហើយណាមួយមកដល់ឥឡូវគឺសិស្សមួយចំនួនមកលេងបាល់តលងងាយទេតម៉ោង 7:08 គឺគេទៅផ្ទះហើយណាគេទៅផ្ទះហើយនេះគឺជាស្ថានភាពបងប្អូនណាបាក់បែកអស់ហើយអត់មានសល់អីទេបាទបាទនិយាយទៅពុកពុកអស់ហើយណាពុកអស់ហើយណាហ្នឹងហើយហើយទុំវិញទៅញាក់សាច់បងប្អូនអើយមានស្ងប់ស្ងាត់ស្ងប់ស្ងាត់ល្អណាស់បងប្អូនយប់ប្រឡប់មិនមានអ្នកណាហ៊ានមកទេណាហើយនៅទល់មុខសាលានេះគឺយើងមានដើមឈើធំធំចំនួនប្រហែលជា7ដើមតាមយើងរាប់មើលណាធំធំណាបាទដើមឈើធំធំណាបងប្អូនអើយមានទូចទេមិនចេះតិចឆ្នាំទេណាតាំងពីអេដមីនរត់នៅរៀនចឹងសាលានេះគឺជាសាលាអេដមីនរត់រៀនសម្រាប់ខ្ញុំគឺស្រុកខ្ញុំនៅខាងស្រុកពួកខេត្តសៀមរាប
ចឹងខ្ញុំអត់បានរៀននៅទីនេះទេបាទហ្នឹងហើយអូនេះទ្វារគេនៅបិទបើកបិទបើកបានធម្មតាចឹងណាបាទដូចជាអត់មានលឺសំឡេងអីតិចណាទ្វារនេះស្ងាត់ល្អទៀតចាស់ចាស់ឆ្នាំហើយនៅលឺអត់នេះថាអត់មានលឺសំឡេងក្រោកក្រាក់អីតិចណាហេទ្វារនៅភ្លឹកហ្មងទ្វារបាទអ្វីដែលសំខាន់នោះគឺយើងនៅទៅបង្ហាញនៅទស្សនវិជ្ជាខាងក្រោយសាលាតែម្ដងបាទតោះយើងទៅមើលទស្សនវិជ្ជាក្រោយសាលាបាទតារាងបាល់នេះទៀតបាទតារាងបាល់ចាស់ដែលគេបោះបង់ចោលដូចគ្នាបោះបង់ចោលអត់ទៅបាទបើជាទូទៅគឺគេអត់សូវមកលេងទេបាទបាទអូបាទខាងក្រោយនេះគឺយើងមានកន្លែងលេងបាល់បងប្អូនណាមានកន្លែងលេងបាល់បាទហើយនេះគឺជាបង្គុនហើយជាបង្គុននេះសេរីចាស់ដែរមែនទេអែនមីនបាទបង្គុននេះសេរីចាស់ដែរណាបាទអូខេខាងក្រោយនេះយើងមានដើមឈើធំដែរបាទដើមឈើធំបាទអូទស្សនភាពនៅទីនេះគឺធំល្វឹងល្វើយប៉ុន្តែឲ្យក្មេងៗលេងបាល់យ៉ាងម៉េចកើតព្រោះដោយសារតែនៅទីនេះដីអត់ស្មើដីអត់ស្មើគឺលេងអត់កើតទេបាទលេងអត់កើតទេមកគេមកលេងអូស្លឹបគេមកលេងមកអីដែរណាអេមីនណាបាទបាទអូខេអេមីនយើងអាចទៅមើលអាគីទី2បាទនេះអេមីននោះអាគីទី2អានឹងបោកបោះបងចោលដែរមែនគេនឹងដូចជាគេនៅប្រើប្រាស់ឬក៏មិនអត់ទៅច្បាស់ដែរប៉ុន្តែដូចជាយើងទ្រត់ទ្រមហ្នឹងណាតោះយើងទៅមើលជាក់ស្ដែងមកយើងទៅមើលអាគីទី2ទាំងអស់គ្នាណាយើងមានអារម្មណ៍ថាអាគីទី2ដូចជារៀងទ្រុបទ្រមជាងនេះណាបាទយើងទៅមើលទាំងអស់គ្នាអូគឺនៅខាងវិញនៃសាលានៅពេលយកឡើងគឺមានភាពស្ងប់ស្ងាត់តែបាទស្ងប់ស្ងាត់ហើយបើអ្នកខ្លាចគឺគាត់ខ្លាចតែហ៊ានមកទេគាត់ខ្លាចមិនហ៊ានមកតែម្ដងហ្នឹងបាទស្ងាត់បងប្អូនស្ងាត់ណាហើយខ្ញុំសូមអត់បញ្ជាក់ពីសាលានៅទីណាទេខ្ញុំដឹងតែប្រាប់បងប្អូនថានៅឧត្តរមានជ័យបាទនៅខេត្តឧត្តរមានជ័យប៉ុន្តែខ្ញុំអត់បញ្ជាក់ទេណាបាទព្រោះសាលាយើងមានច្រើនហើយបោះបង់ចោលក៏ច្រើនដែរចាំបងប្អូនគួរតែយល់ហើយណាមួយទៀតនៅទីនេះគឺជាសាលាបោះបង់ចោលយូរយ៉ាងតិចប្រហែលឆ្នាំហើយអែនមីនមើលទៅអូប្រហែលជា2-3ឆ្នាំហើយណាអូអូខេឥឡូវសាលានេះក៏គេបោះបង់ចោលដែរនេះតាមអត់បោះបងចោលទេតែគេទុបចោលហ្នឹងសាច់ដល់បងប្អូនណានេះស្ថានភាពជាក់ស្ដែងបងប្អូនណាអត់មានអីទេកន្លែងគេដាក់អីវ៉ាន់ដាក់អីប៉ុន្តែគេបោះបងចោលហើយគេមិនបោះបងចោលរហូតទេបងប្អូនប៉ុន្តែគេយកមកប្រើប្រាស់សម្រាប់ដាក់អីវ៉ាន់គេអត់ទាន់នេះចឹងណាបាទនេះបងប្អូនណាចិត្តតក់តែគេទុកចោលណាស្ថានភាពសាលានេះបាទមានសាលាខ្លះក៏គេនៅរៀនដែរបងប្អូនណាសាលាខ្លះគេនៅរៀនដែរហ្នឹងហើយអូសាលានេះគឺគេនៅរៀនបងប្អូនណាគេនៅរៀនបាទអរគុណអ្នកទាំងអស់គ្នាដល់ការតាមដានវីដេអូរបស់ខ្ញុំបាទគ្រឿងពុតស្រុកខ្មែរនិងឬពុតគូខ្មែរអញ្ចឹងថ្ងៃនេះយើងសូមអរគុណសម្រាប់តាមដានវីដេអូហើយថ្ងៃនេះយើងសូមបង្ហាញបងប្អូនតែប៉ុណ្ណឹងរឿងទាំងឡាយដែលយើងបានបង្ហាញជូនគឺជារឿងពិតណាមួយគឺបងប្អូនច្បាស់ហើយច្បាស់ជាឃើញ channel របស់ពួកយើងហើយរឿងពិតសក្កម៉ែនិងរឿងពិតពុំខ្មែរកុំភ្លេចចុច like ចុច share subscribe channel របស់ខ្ញុំបាទម្នាក់មួយផងមើលវីដេអូមកចប់ផងបងប្អូនណាបើសិននេះបងប្អូនបានឃើញពលិកម្មនៅលើរត់នៅលើវីដេអូបងប្អូនចុចពលិកម្មនេះមួយផងដើម្បីទទួលបានបាទវីដេអូថ្មីៗខ្ញុំបាទបងប្អូនជាក្រោយខ្ញុំសូមអរគុណសូមជម្រាបលាចុចពីវីដេអូថ្មីនេះតទៅទៀតបាយបាយ